Mẹ con ơi, con bạn ở gì? Bạn con ơi, nè nè đua lên, đua lên. Bạn con. Phù Minh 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 bạn con thà mình đang hay con này kia thợ bạn con à này kia nè thưa vơ này kia bạn con à không phải đâu này kia thợ Minh mến, Minh thợ bạ mến con. Hả? Minh thợ bạ mến. Minh như có bóng díu. Mẹ con nè. Ồ, bạn Minh này là thơ à. Bạn có ô. Bạn con nè. Bạn con hai. Ê, mẹ đang có lấy đã tiền. Chăm tích con, chăm tạ đã con mẹ. Ồ. Trên là con. Rồi.
នេះពេញមានក្បាលយ៉ាងនេះមួយហើយដូចយ៉ាងណាដូចយើងនេះទៅហ៎នេះបោឲ្យខ្សែខ្លួនខ្សែដូចទៅណាបាក់ខោខោអឺហើយតាមងសុករូបរបស់គាត់មកចង់ដាក់ឲ្យម៉ែអូនហ្នឹងអឺអើមួយគ្នាសោះហ្នឹងបងនេះគាត់មានទេតាអានោះវាចាំងខូចយកច្បងអានោះគេយកដូចនេះយកមកសែអូនអូយនេះលើកង់មកក្រោយអូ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 យបាទដាក់ចឹងដាក់ចឹងនេះកាយ៉ាងឆ្ងាញ់កាអញឆ្ងាញ់ញ៉ាញ៉ាម៉ាចាអោសាអូអោសាំអានេះសាក់ថ្មតើគាត់អូអានេះចេះរោនឹកលេងផ្លៃផ្លៃឆ្ងល់បាក់កូនញ៉ាបាក់កូនញ៉ា
្នាក់ចាណាបាក់កងមានបាក់កងว้าวว้าวปั๊บปุ๊บเอาbắt chai cho bà tao phần chai cho bà con anh á ta đã lên chỗ con anh anh cài là
បើទៅមកចោលចោលទៅស្ដាយស្ដាយធ្វើម៉េចបើរបស់ស៊ីបានជាស៊ីមួយឆ្នាំមើលរបស់ស៊ីបានជាស៊ីបានលើបើប្រើទាំងអស់លើអើជួយគេឲ្យប្រើប្រើទាំងអស់ហើយអូនទៅទប់អានឹងតាពងនេះកុំទប់កុំទប់ចឹងតាមូខ្ចៃកូនវិកែតយ៉ាយ៉ាជីវជីវតូចបំកូនបំឯងអូយលោកស្អីទេនេះញ៉ៃយ៉ាញ៉ៃអូយចេះមូលឯដែរបាយសាក់មូវិខាងនោះមកវិញមើលបាថែងមួកកើតខ្ញុំមូវាបាក់លោកThank you.
បាទឡើងជិះយេអូយសុបាយអត់កត់អូយបាយញ៉ាំញុយអូនញុយញុយយីទីញុយខ្ញុំលុយពីម៉ាក់ម៉ាក់ជុំញុយតែថាម៉ាក់